ហែខ្ញុំសុំបិទឆាកត្រឹមនេះដោយសារតែឥឡូវខ្ញុំជួបនារីត្រូវកាន់ដៃរួមផ្លូវកុំដទោះបីជាមានគេប្រាប់រឿងអតីតអូអាប់នឹងជាមនុស្សល្អមិនល្អបច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសមិនស្ដាយក្រោយឡើយដែលខ្ញុំរៀបការកូនក្រមុំបងអើយកូនក្រមុំបងអើយបងក្រមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតនេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំព្រមស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរគុណផ្លូវជីវិតនេះខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសន្តោនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាកូនក្រមុំបងអើយកូនក្រមុំបងអើយបងប្រុសតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតទៅមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរគុណវត្តនេះខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសន្តោនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាក្រមុំបងអើយកូនក្រមុំបងអើយបងប្រុសតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតទៅមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរគុណកូនក្រមុំបងអើយកូនក្រមុំបងអើយបងប្រុសតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតទៅមេត្រាកូនក្រមុំបងអើយកូន
ក្រមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំព្រមស្ម័គ្រចងចង់នងប្រាំប្រកាអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរកូនឯកុំឲ្យខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច